ឧបត្ថម្ភដោយ Fista គឺជាក្រុមហ៊ុនផ្ដល់សេវាកម្មរៀបចំកម្មវិធីដ៏ប្រណិតនិងឈានមកគេនៅកម្ពុជាកាលពីរសៀលថ្ងៃទី21ខែកុម្ភៈឆ្នាំ2017អាយ៉ដាមសុកចិន្ដាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុញ្ញាតឲ្យគណៈប្រតិភូនៃក្រមប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានដែលដឹកនាំដោយអាយ៉ដាមឯកអគ្គរដ្ឋទូត Michalak Michalak អនុប្រធានជាន់ខ្ពស់និងជានាយកគ្រប់គ្រងប្រចាំតំបន់ដែលមានការអមដំណើរពីសំណាក់អាយ៉ដាម William Heidt អាយ៉អគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជំនួបនេះគឺដើម្បីពិភាក្សាក្នុងការធ្វើឲ្យប្រសើរឡើងថែមទៀតនៅទំនាក់ទំនងធុរកិច្ចនិងវិនិយោគរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិករួមមានការផ្ដល់ការគាំទ្រចាំបាច់ដល់កម្ពុជាក្នុងការអនុវត្តកាតព្វកិច្ចរបស់ខ្លួនក្រោមក្របខ័ណ្ឌសហគមន៍សេដ្ឋកិច្ចអាស៊ានការស្នើសុំឲ្យបង្កើតឱកាសឲ្យកាន់តែច្រើនថែមទៀតដល់ធុរជនអាមេរិកក្នុងការចូលរួមពិគ្រោះយោបល់លើការរៀបចំឯកសារគតិយុត្តពាក់ព័ន្ធនឹងធុរកិច្ចនិងវិនិយោគឯកឧត្តមរដ្ឋមន្ត្រីប្រតិភូបានលើកឡើងក្នុងកិច្ចប្រជុំថាដើម្បីឆ្លើយតបទៅនឹងបម្រែបម្រួលសេដ្ឋកិច្ចតំបន់និងសកលលោកកម្ពុជាបានដាក់ចេញនូវគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្ម 2015-2025ដើម្បីបន្តជំរុញកំណើនសេដ្ឋកិច្ចតាមរយៈការគៀងគរវិនិយោគផ្ទាល់ពីបរទេសកំណើនទុនវិនិយោគរបស់សហរដ្ឋអាមេរិកនៅកម្ពុជាបានកើនឡើងជាង15ដងពីប្រមាណ 7.5 លានដុល្លារអាមេរិកនៅឆ្នាំ2015ទៅដល់ជិត122លានដុល្លារអាមេរិកនៅឆ្នាំ2016គូរំលឹកផងដែរថាកាលពីថ្ងៃទី30ខែមិថុនាឆ្នាំ2016សហរដ្ឋអាមេរិកបានប្រកាសពីការផ្តល់ការលើកលែងពន្ធនាំចូលលើមុខទំនិញប្រើប្រាស់ដល់ប្រទេសអភិវឌ្ឍន៍តិចតួចដែលក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរ